ជាបឋមខ្ញុំម្ចាស់ខ្ញុំបករណានាងខ្ញុំរស់ស្រស់សូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃរាជទាំងពីរគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពសម្ដេចអាដាមលោកជំទាវអ្នកអុកញ៉ាអុកញ៉ាលោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតែទស្សនាការផ្សាយរបស់ AMS អរិយធម៌ខ្មែរទាំងអស់ជាទីគោរពនិងជាទីមេត្រីនៅពេលនេះខ្ញុំម្ចាស់ខ្ញុំបករណានាងខ្ញុំដែលជាអ្នកសម្របសម្រួលនិងលោកគ្រូទួយកឹមស្រៀងគឺជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីពុទ្ធោវាទនាថ្ងៃនេះពុទ្ធោវាទជាពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធដែលមានក្លឹបសាគរ3យ៉ាងទី1សិលជាគុណជាតិញ៉ាំងកាយវាចាឲ្យបរិសុទ្ធ2សមាធិជាគុណភាពញ៉ាំងចិត្តឲ្យស្ងប់3បញ្ញាជាគុណជាតិនាំឲ្យស្គាល់ខុសត្រូវដើម្បីឲ្យយល់ច្បាស់សូមព្រះថេរានុថេរៈសម្ដេចអាដាមលោកជំទាវអ្នកអុកញ៉ាអុកញ៉ាលោកលោកស្រីអ្នកនាងកញ្ញាព្រះសន្តាប់ស្ដាប់និងទស្សនានីតិពុទ្ធោវាទក្រោមប្រធានបទអានិសង្សបុណ្យ5យ៉ាងដែលមានលោកគ្រូទួយកឹមស្រៀងជាវាគ្មិនបកស្រាយថ្វាយប្រគេនជូនសូមបញ្ជាក់ថាលោកគ្រូទួយកឹមស្រៀងគឺជាសមាជិកក្រុមប្រឹក្សាជាតិភាសាខ្មែរនិងជាប្រធានសមាគមទ្រទ្រង់អក្សរសាស្ត្រនិងវប្បធម៌ខ្មែរមុននឹងចាប់ផ្ដើមនៅក្នុងកម្មវិធីនេះនាងខ្ញុំសូមគោរពនិងសូមជម្រាបសួរលោកគ្រូបាទជំរាបសួរបាទតើលោកគ្រូសុខសប្បាយជាទេបាទសុខសប្បាយបាទចាសូមអរគុណលោកគ្រូចាថ្ងៃនេះប្រធានបទកម្មវិធីរបស់យើងបានលើកអំពីអានិសង្សបុណ្យ5យ៉ាងតើអានិសង្សបុណ្យ5យ៉ាងមានអ្វីខ្លះក៏ប៉ុន្តែមុននឹងលោកគ្រូជម្រាបជូនលោកបងប្អូនដែលកំពុងទស្សនាតើលោកគ្រូអាចពន្យល់នៅពាក្យថាតើអានិសង្សជាអ្វីនិងបុណ្យជាអ្វីចាស់សូមគោរពអញ្ជើញលោកគ្រូបាទបាទជាបឋមខ្ញុំបកណាខ្ញុំបាទសូមគោរពថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពអាដាមលោកជំទាវញ៉ាបងប្អូនទាំងអស់ដែលបានស្ដាប់នៅកម្មវិធីពុទ្ធោវាទតេតងពុទ្ធោវាទដែលជាពាក្យពានបដៅរបស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូជាម្ចាស់នៃយើងនោះគឺថាមានច្រើនដូច្នេះតេតងនឹងពុទ្ធោវាទនេះគឺយើងមើលឃើញនៅក្នុងគម្ពីរបត្រៃដកទាំងអស់គ្នានោះគឺថា84000ធម្មខណ្ឌហ្នឹងគឺជាពុទ្ធោវាទដែលមានគម្ពីរបត្រៃដកហ្នឹងគឺ110ភាគ110ក្បាល110ច្បាប់ហើយធัวទាំងអស់នោះគឺថាមានព្រះវិន័យហ្នឹងមាន21000ធម្មខណ្ឌឯព្រះសូត្រហ្នឹងមាន21000ធម្មខណ្ឌឯព្រះបឋមហ្នឹងមាន42000ធម្មខណ្ឌហើយបើយើងនិយាយជាសភៅវិញថាខាងវិន័យហ្នឹងគឺមាន13ក្បាលហើយខាងប្រសូតហ្នឹងមាន64ហើយខាងអភិធម្មហ្នឹងមាន33ក្បាលដូច្នេះគម្ពីរបត្រៃបដកទាំងអស់នោះគឺថាបើគិតជាខាងបាលីមួយចំហៀងហើយខាងខ្មែរយើងមួយចំហៀងចាចាហ្នឹងហើយមួយខាងបាលីជាពុទ្ធដីកាជាភាសាបាលីហើយប្រែជាភាសាខ្មែរឃើញថារវាងភាសាបាលីភាសាខ្មែរហ្នឹងគឺមួយទំព័រមួយទំព័រដូចគ្នាចាចាលោកគ្រូហើយធัวទាំងអស់ហ្នឹងគឺថា84000ខណ្ឌបើគិតជាទំព័រខាងបាលីមាន36128ទំព័រហើយដល់ខាងខ្មែរគឺមាន36128ទំព័រដូចគ្នាបូកចូលគ្នាទាំងខាងភាសាបាលីទាំងខ្មែរគឺមាន72256ទំព័រដូច្នេះយើងគិតមើលយើងអាចលើកឡើងនៅក្នុងកម្មវិធីយើងទាំង72256ទំព័របានទេយើងយកតែពាក្យថាអានិសង្សបុណ្យនៅខាងប្រសូតហ្នឹងនៅបៃដកលេខ52ទំព័រ17ដូច្នេះឃើញថាប្រសូតនិយាយពីរឿងបៃដកលេខ52ទំព័រ17នេះគឺមានដែលហៅថាអានិសង្សបុណ្យហ្នឹង5ចាគ្រូដូច្នេះបើយើងនិយាយពីពាក្យអានិសង្សនេះជាភាសារបស់បាលីខ្លាយបាលីចំគេថាអានិសង្សៈអានិហើយអអាននិហើយសរស្អំសបាលីគេអានអានិសង្សៈដល់ខ្មែរយើងមិនអានថានិសង្សៈតែគេអានិសំសអញ្ចឹងទៅហើយហ្នឹងហើយអានិសំសដល់បាលីគេអានិសង្សៈអាហ្នឹងវាជាប្រវត្តិនិប្រវត្តិហើយសង្សៈធាតុណបច្ច័យជាអានិសង្សៈហ្នឹងដូច្នេះនៅក្នុងវចនាក្រមខ្មែររបស់សម្ដេចព្រះមហាសុមេតន្ត្រីជួនណាតចូលទញ្ញាណោព្រះសង្ឃរាជថ្នាក់ទី1គណៈមហានិកាយនៃព្រះជាណាចក្រកម្ពុជាបញ្យល់ពាក្យថាអានិសង្សហ្នឹងមាន7មាន7ពាក្យថាអានិសង្សជាភាសាខ្មែរយើងចាដូច្នេះអានិសង្សមួយហ្នឹងគឺពាក្យថាអានិសង្សនៃទី1ហ្នឹងគឺគុណគុណណាគុណណៈហ្នឹងស្មើនឹងអានិសង្សដល់ទី2ហ្នឹងគឺគុណប្រយោជន៍ដែលបានអំពីការប្រព្រឹត្តល្អហ្នឹងក៏ជាអានិសង្សដល់ទី3ហ្នឹងគឺផលនៃកុសលដល់ទី4ផលបុណ្យទី5វិបាកដែលគេ គួរសរសើរទូទៅមិនដាច់ដល់ទី6សេចក្តីសុខសេចក្តីចម្រើនដែលកើតអំពីការប្រព្រឹត្តល្អណាការធ្វើល្អការប្រព្រឹត្តល្អហ្នឹង ចា៎ ដល់ទី7ហ្នឹងអំណាចនៃការប្រព្រឹត្តល្អហ្នឹងជាអានិសង្សដូច្នេះសរុបមកវិញក្នុងន័យថាពាក្យអានិសង្សហ្នឹងគឺសំដៅយកន័យថាផលនៃអំពើល្អ ចា៎ ណាផលនៃអំពើល្អផលបុណ្យពីព្រោះបុណ្យយើងដឹងហើយពាក្យថាបុណ្យមួយម៉ាត់ជាភាសារបស់សំស្ក្រឹត ចា៎ បាលីថាបញ្ញៈដល់សំស្ក្រឹតហ្នឹងគឺបុណ្យតែភាសាសំស្ក្រឹតគេមិនអានបុណ្យទេគេអានបញ្ញៈតែខ្មែរមិនអានបញ្ញៈអីទេអានថាបុណ្យទៅសម្លេងបគឺបុកនណហើយจึงយកបុណ្យហៅបុណ្យបុណ្យណា ចាចា យើងដឹងទាំងអស់គ្នាបុណ្យណាយើងអានទូទៅ ចា មិនដឹងថានឹងជាភាសាប្រភពដើមជាភាសាសំស្ក្រឹតផង ចា ដូច្នេះតែបុណ្យហ្នឹងដូច្នេះគ្រាន់តែអានិសង្សហ្នឹងគឺមានន័យ7យ៉ាងណា ចា ហើយដល់ជាពាក្យថាបុណ្យមួយម៉ាត់បុណ្យនេះនៅក្នុងវចនានុក្រមខ្មែរសម្ដេចសង្ឃនាថបោះពុំគ្រាទី5ណាភាគទី1និងភាគទី2បញ្ចូលគ្នា1853ទំព័រនោះគឺពាក្យថាបុណ្យហ្នឹងអត្ថន័យហ្នឹងគឺមាន13 10ហើយ13ទី1បុណ្យហ្នឹងក៏ក្នុងន័យមួយគឺកុសលអញ្ចឹងណាកុសល ចាចាលោកគ្រូ បាលីគេហៅថាបញ្ញៈដល់សំស្ក្រឹតគឺបុណ្យដល់កុសលៈហ្នឹងគឺជាភាសារបស់បាលីសំស្ក្រឹត ចា ដល់ខ្មែរយើងអានថាបុណ្យអងហៅថាកុសលអញ្ចឹងណាដល់ទី2គុណជាតិគួរចង់បានឲ្យឈ្មោះថាបុណ្យដល់ទី3គុណជាតិគួរស្រឡាញ់ទី4គុណជាតិជាគ្រឿងជំរះសន្តានចិត្តដល់ទី5ហ្នឹងគុណជាតិជាគ្រឿងដែលកើតអំពីចិត្តជ្រះថ្លាដល់ទី6ធម្មជាតិជំរះនៅសន្តានចិត្តរបស់ខ្លួនទី7ធម្មជាតិសម្អាតនៅសន្តានចិត្តរបស់ខ្លួនទី8នឹងបរិសុទ្ធទី9នឹងបញ្ញៈដោយដែលលើកឡើងប្រកេនជូនមិញថាបាលីថាបញ្ញៈដល់សំស្ក្រឹតគឺបុណ្យបញ្ញៈហ្នឹងដល់10នឹងល្អដល់11សេចក្តីសុខ12ស្អាត13គឺអំពើល្អដូច្នេះយើងចាប់ចំណុចមួយពាក្យថាបុណ្យហ្នឹងគឺសំដៅយកល្អឬអំពើល្អ ចា ជាគុណនាមជានាមណា ចាលោកគ្រូ នឹងតកតងនឹងពាក្យបុណ្យដូច្នេះភ្ជាប់ទាំងពាក្យទាំងពីរម៉ាត់ថាអានិសង្សបុណ្យអានិសង្សបុណ្យអានិសង្សនៃបុណ្យអានិសង្សរបស់បុណ្យអានិសង្សដែលកើតអំពីបុណ្យអំពីអំពើល្អហ្នឹងឲ្យឈ្មោះថាអានិសង្សបុណ្យដូច្នេះយើងចង់លើកឡើងដើម្បីប្រកេនជូនអំពីអានិសង្សបុណ្យដែលព្រះសម្មាសម្ពុទ្ធជាបរមគ្រូជាម្ចាស់នៃយើង ចា ដែលលោកសម្ដែងនៅក្នុងបិដកលេខ52ទំព័រ17នោះមាន5ចំណុច ចាចា ប៉ុន្តែដែលយើងយល់ពីខាងដើមមុនដែលយល់ថា5ហ្នឹងយើងយល់ទីកើតនៃបុណ្យ ចា វាមាន10ហ៎នៅក្នុងពុទ្ធសាសនាម្ដែងអំពីបញ្ញរវត្ថុបញ្ញរវត្ថុជាខ្មែរយើងថាទីកើតនៃបុណ្យមានន័យថាកំណើតបុណ្យទីកើតបុណ្យហ្នឹងមាន10ចំណុច ចាចាលោកគ្រូ ដែលយើងយល់ថាបុណ្យតើវាមានវិធីម៉េចមានមកពីណាមានពីលោកណាពីអីចឹងណា ចា អាហ្នឹងគឺពាក្យថាបុណ្យហេតុដែលកើតបុណ្យអស់ចង់និយាយថាទីកន្លែងកំណើតរបស់បុណ្យហ្នឹងមាន10ហ្នឹងនិយាយដល់ពិស្ដារហ្នឹង ចា ដល់មួយហ្នឹងបុណ្យកើតអំពីការឲ្យទានមានន័យថាយើងឲ្យទានទាំងអមិសទានទាំងធម្មទានអភយទានហ្នឹងវាជាបុណ្យណា ចា បាទវាជាបុណ្យវាជាអំពើល្អអាហ្នឹងយល់ថាជាអំពើល្អជាភាសាខ្មែររបស់យើង ចា ដល់ទី2ហ្នឹងបុណ្យកើតអំពីការរក្សាសិលសិល5សិល8បងប្អូនពិចារណាមើលថាដូចជាយើងមិនសម្លាប់សត្វចេតនាយើងមិនហ៊ានសម្លាប់សត្វវាជាអំពើល្អ អាចថាជា មិន បុណ្យ ចេតនារបស់យើងមិន ចា ហ៊ានលួចគេចេតនារបស់យើងមិនប្រព្រឹត្តខុសស្នេហា ចា ចេតនារបស់យើងមិនភូតកុហកបោកគេចេតនារបស់យើងមិនប្រើទឹកគ្រឿងទឹកគ្រឿងស្រវឹងហ្នឹងណា គ្រឿងស្រវឹង ណាទឹកប្រូនិស័យហ្នឹងណា ចាចា ដូច្នេះអាហ្នឹងចេតនារបស់យើងវាជាល្អហ្នឹងគឺរក្សារក្សាសិលហ្នឹងក៏ជាបុណ្យដល់ទី3ហ្នឹងគឺបុណ្យកើតអំពីការចម្រើនភាវនាមានន័យថាចម្រើនចិត្តល្អក្នុងចិត្តហ្នឹង ចា វាជាបុណ្យដល់ទី4បុណ្យកើតអំពីការគោរពកោតក្រែងមានន័យថាគោរពកោតក្រែងនៅបុគ្គលចំពោះបុគ្គលដែលគួរគោរពហ្នឹងក៏ជាអំពើល្អក៏ជាបុណ្យដែរ ចា ដល់ទី5បុណ្យកើតអំពីការខ្នះខ្នែងខ្វល់ខ្វាយបំរើក្នុងកងការកុសលមានន័យថាគេធ្វើបុណ្យធ្វើកុសលអញ្ចឹងទៅយើងទៅខ្នះខ្នែងទៅជួយរៀបចំអញ្ចឹងណា ចាចា ក៏ចេតនារបស់យើងល្អហ្នឹងក៏ជាបុណ្យដែរដល់ទី6បុណ្យកើតអំពីការបញ្យល់ដូចយើងបញ្យល់គេបង្ហាញគេដោយលោកគ្រូអ្នកគ្រូទូទាំងសកលលោកបង្រៀនសិស្សនោះ ចា បង្រៀនគេឲ្យយល់ឲ្យដឹងឲ្យចេះដឹងហ្នឹងហើយវាជាបុណ្យនោះ បុណ្យចា ហ្នឹងហើយ ចា ដល់ទី7ហ្នឹងបុណ្យកើតអំពីការស្ដាប់ធម៌នេះការស្ដាប់ធម៌ដោយគោរពហ្នឹងដូចយើងស្ដាប់ធម៌គុណចាស់សម្ដែងទូទាំងប្រទេសនេះគ្រប់វត្តអារាមជាង5000វត្តនោះក៏ជាបុណ្យ ណាឧបាសកឧបាសិកាដែលលោកបានប្រឹងប្រែងស្ដាប់ធម៌ហ្នឹងហើយជាបុណ្យនោះ ចាលោកគ្រូ ហើយមួយទៀតគឺទី8នោះបុណ្យកើតអំពីការចំណែកឲ្យចំណែកបុណ្យមានន័យថាយើងធ្វើកុសលដោយកសាងពហិសាលាឆាន់ទីពេទ្យវត្តអារាមតែយើងជូនបុណ្យទៅគេទៅយើងក៏បានបុណ្យគេអ្នកទទួលក៏បានបុណ្យ ចា អញ្ចឹងណា ចា អាហ្នឹងទី8ដល់ទី9ហ្នឹងគឺបុណ្យកើតអំពីការទទួលយកចំណែកបុណ្យមានន័យថាគេឲ្យមកយើងគេជូនយើងយើងទៅតេកអរមោទនាលើកដៃសំពះអរគុណគេអញ្ចឹងទៅណា ចា អាហ្នឹងក៏ជាបុណ្យហ្នឹងទី9ដល់ទី10ហ្នឹងបុណ្យកើតអំពីការធ្វើសេចក្តីយល់ឃើញរបស់ខ្លួនឲ្យត្រង់មានន័យថាបាលីថាទិដ្ឋុជកម្មមយៈមានន័យថាការយល់ឃើញរបស់យើងមិនត្រឹមត្រូវហ្នឹងហើយយើងតម្រង់ទិដ្ឋិរបស់ខ្លួនហ្នឹងឲ្យបានត្រូវឲ្យបានត្រង់ឲ្យបានល្អឲ្យបានប្រពៃត្រឹមត្រូវទៅតាមពុទ្ធិកាទាំង84000តាមខណ្ឌនឹងហើយឲ្យឈ្មោះថាបុណ្យដូច្នេះខ្ញុំបកណាខ្ញុំបាទក៏នៅលើកឡើងដើម្បីប្រគេនជូនជាសញ្ញាណអំពីអានិសង្សមួយបុណ្យមួយហើយទីដែលកើតបុណ្យទាំង10ចំណុចហ្នឹងជាគោលជាមូលដ្ឋាននៃកម្រិតមវៈសិនបាទសូមប្រពន្ធ។